ស្ដីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយឌីណាហ្វូទេបបាទបាទនេះប៉េអ៊ូអ្នកទាំងអស់គ្នាដែលខ្ញុំអសារប្រើជាទ្រនាប់គឺប៉េអ៊ូវាទ្រនាប់ល្អបំផុតសម្រាប់ការខាត់ឈើលាបឈើទ្រនាប់នេះគឺជាប្រភេទទ្រនាប់លេខ1 NC ជាប្រភេទទ្រនាប់ស្រាលទេវាព្រោះអីលាបទៅសាច់ឈើវាបើកចូលខាងក្នុងហើយប៉េអ៊ូជាប្រភេទទ្រនាប់ដែលលាបទៅជាប់នៅខាងលើនេះកូនរឹងហើយនេះគឺ PU អ្នកដែលត្រូវការទិញ BU ទិញអីគឺខ្ញុំលក់សេវាកម្មដឹកជញ្ជូនដែលឥតគិតថ្លៃមានច្រើនអ្នកនរគ្នាហើយអ្នកដែលថាធ្វើម៉េចរក្សាកូនរឹងឲ្យបានយូរបងនេះប្រភេទកដងចែកអ្នកនរគ្នាទុកកូនរឹងបានយូរពីព្រោះវាដាក់ក្នុងដបទឹកសុទ្ធយើង1លីត2លីតកន្លះលីតអីហ្នឹងវាអត់ទុកបានអត់យូរទេតា3ទៅ4ថ្ងៃហ្នឹងតែយើងអត់ប្រើវាវាធ្វើឲ្យកករឹងខូចលឿនតែដាក់នៅក្នុងកដងនេះអាចបានលើស10ថ្ងៃលើស10ថ្ងៃសិនយើងប្រើរាល់ថ្ងៃវាអស់ហើយបាត់ហើយលើកលែងតែយើងអត់ប្រើបើលើងយើងអត់ប្រើតែយើងទៅទុកអាហ្នឹងក៏ខូចដែរដូចស្អីក្នុងកដងនេះបើសិនយើងអត់បើកវាទេក៏អត់បញ្ហាដែរអាចទុកបានមួយខែជាងតែបើអត់ប្រើផងទិញយកទៅធ្វើអីអត់ខាតអញ្ចឹងអ្នកដែលត្រូវការអាចទៅអ្នកតំណងលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនឹងតែម្ដងនេះគឺ BU នេះកូនរឹងពីព្រោះពីមុខហ្នឹងมันអាចខ្វះមួយមុខណាបានទេហើយជាប្រភេទទ្រនាប់ដែលល្អបំផុតដែលឃើញលាបទៅចេញមកអលងស្អាតហ្នឹងទី1យើងផ្ដោតទៅលើសំខាន់ទៅលើការខាត់អ្នកទាំងគ្នាបើខាត់បានល្អអលងល្អខាត់បានស្អាតប្រើរហូតដល់លេខតូចអាហ្នឹងយើងលាបទៅទ្រនាប់តែមួយទឹកពីរទឹកទេវាឡើងមកឃើញសាច់ថ្នាំច្បាស់ស្អាតតែម្ដងឡើងរលោងស្អាតភ្លឺរលោងស្អាតតែម្ដងតែបើសិនជាយើងខាត់ក្រើមហើយយើងពឹងទៅលើទ្រនាប់អានឹងវាចុះសាំងតិចហើយចុះសាំងចុះធ្នាប់តិចហើយដូចស្អីយើងខាត់អត់សូវស្អាតតែយើងខាត់អត់សូវអលងយើងលាបទៅសាច់ថ្នាំហ្នឹងសាច់ឈើហ្នឹងវាបើសាច់ថ្នាំចុះទៅក្រោមអញ្ចឹងយើងលាបច្រើន3ដងអីតោះ3ទៅ4ដងអីអានឹងបានឡើងពេញសាច់ថ្នាំពេញសាច់ល្អព្រោះ BU នេះយើងបាញ់មកឲ្យវា3ឲ្យវាសាច់ថ្នាំនឹងឈើមើលទៅវា smooth ហ្មងវាស្អាតស្មើឆាញ់ហ្មងនេះចំពោះការ BUបងប្អូនដែលចូលចិត្តប្រើសួរថាបងប្រើទ្រនាប់អីល្អទ្រនាប់អីអខ្ញុំសូមបញ្ជាក់ថាទ្រនាប់ BU គឺល្អបំផុតហ្នឹងហើយចំពោះអ្នកដែលត្រូវការTelegram របស់ខ្ញុំគឺអ្នកទាំងអស់គ្នាអាចឆាតតាម Telegram មកពួកខ្ញុំពិចារណាលេងតាម Telegram ច្រើនជាងលេខដែលខ្ញុំ save គឺ save លេខខាងក្រោមហ្នឹងតែម្ដង Telegram ហើយតើអ្នកដែលមកតាម Telegram មកច្បាស់លាស់ជាងពួកខ្ញុំពិចារណាលេងតាម Telegramអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសខុសឆ្គងមេត្តាខន្តីទៅផងហើយជំរុញចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe នៅ Channel នេះផងអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយៗទៀត